ជំងឺដេកស្រមុកនេះកត្តាសំខាន់គឺធាត់គឺជំងឺធាត់ហើយអ្នកដេកស្រមុកនេះភាគច្រើនគឺគាត់ទទួលរងនៅការភ្ញាក់ដឹងខ្លួនច្រើនដងច្រើនលើក្នុងមួយយប់ហើយពេលខ្លះគាត់មានការស្ទះដង្ហើមអីជាដើមហើយពេលខ្លះគាត់មានការឈប់ដកដង្ហើមពេលយប់ឃើញថាអ្នកជំងឺដែលកើតជំងឺដេកស្រមុកនេះច្រើនតែកើតទៅលើមនុស្សដែលមានវ័យចំណាស់ហើយអាចកើតឡើងទៅលើទាំងពីរភេទទាំងបុរសនិងស្ត្រីគ្រាន់តែយើងឃើញបុរសគាត់ប្រឈមច្រើនអញ្ចឹងមានន័យថាអ្នកដែលគាត់កើតនៅបញ្ហាសមុខហ្នឹងភាគច្រើនគឺកើតទៅលើបងបងបុរសដែលគាត់អាយុចាប់ពី40ឆ្នាំឡើងហើយសម្រាប់ស្ត្រីក៏គាត់អាចប្រឈមមុខដែរជាពិសេសនោះគឺស្ត្រីដែលគាត់ចិត្តអស់រដូវឬក៏អ្នកដែលគាត់អស់រដូវអាយុចាប់ពី50ឡើងហ្នឹងក៏គាត់ប្រឈមមុខជាមួយនឹងបញ្ហាសមុខហ្នឹងដែរអញ្ចឹងលោកធើតើតើជាមួយនឹងវិធីសាស្ត្រនៅក្នុងការព្យាបាលវិញខ្ញុំជឿថាបងប្អូនប្រកាសជាចង់ដឹងច្រើនថាតើបើសិនជាយើងផ្អែកទៅតាមផ្ទាល់ខ្លួនរបស់គាត់តែម្ដងថាគាត់គួរតែធ្វើបែបណាដើម្បីកាត់បន្ថយនៅបញ្ហាសមុខហ្នឹងបានណាលោកធើជាដំបូងយើងត្រូវពិនិត្យមើលទៅលើទម្ងន់របស់យើងយើងត្រូវរក្សាទម្ងន់របស់យើងឲ្យបានត្រឹមត្រូវយើងត្រូវផ្ទៀងទាត់ទៅលើចំណុចពិសាបច្ចេកទេសហៅថា BMI គឺកម្រិតរវាងកម្ពស់ហើយនិងគីឡូរបស់យើងយើងត្រូវដូចម្តេចកុំឲ្យលើសពីតួលេខ23នៃ BMI របស់យើងសម្រាប់ប្រជាជនអាស៊ីដូចពួកយើងនេះប៉ះសិនបើយើងកណនីរវាងកម្ពស់និងទម្ងន់ប៉ះសិនបើលើស23ទៅគឺយើងគេហៅថាលើសទម្ងន់មកលើសគីឡូហ្នឹងហើយប៉ះសិនបើយើងដឹងថាយើងលើសទម្ងន់ហើយយើងត្រូវតែបញ្ញាបញ្ញាលសម្រោតទម្ងន់ឬថែរក្សាទម្ងន់យើងឲ្យបានឆាប់រហ័សកុំបណ្ដោយឲ្យទម្ងន់យើងស្ទុះឡើងខ្លាំងពេកហើយយើងអាចប្រើវិធីដេកអៀងក៏ធ្វើឲ្យប្រព័ន្ធដង្ហើមបំពង់ខ្យល់របស់យើងនឹងមានចន្លោះដោយគុលអណ្ដាតវាអត់ធ្លាក់កប់ទៅខាងក្នុងវាអាចបន្សល់ចន្លោះខ្លះដើម្បីឲ្យយើងដកដង្ហើមគ្រប់នៅពេលដែលយើងដេកហើយមួយទៀតយើងត្រូវតែបញ្ឈប់ការផឹកគ្រឿងស្រវឹងស្រានិងបៀរហើយជាដើមនៅពេលល្ងាចមុននឹងយើងដេកដោយសារជាតិអាល់កុលនេះវាមានសារធាតុម្យ៉ាងទៅធ្វើឲ្យសាច់ដុំបំពង់ខ្យល់របស់យើងវាយាធ្លាក់មកអញ្ចឹងវាអាចបង្កបានដូចគ្នាហើយយើងបានសង្កេតឃើញអ្នកដែលផឹកស្រាផឹកវាច្រើនគាត់ងាយនឹងដេកលក់ដោយមានសម្លេងសំបុកខ្លាំងហើយយើងគួរតែព្យាយាមរឿងគេងឲ្យបានគ្រប់គ្រាន់ដេកឲ្យបានគ្រប់ម៉ោងសម្រាប់យើងជាមនុស្សចាស់នេះគួរតែដេកឲ្យបានក្នុងចន្លោះពី7ទៅ9ម៉ោងតែប្រសិនយើងមានជំងឺដេកសំបុកនេះគឺយើងកាន់តែធ្វើម្តេចឲ្យចំនួនការគេងរបស់យើងគឺគ្រប់គ្រាន់ក្នុងការដេកកុំឲ្យមានការខ្វះខាតហើយមួយទៀតគួរតែកុំញ៉ាំកាហ្វេពេលរសៀលដោយសារការដែលយើងញ៉ាំកាហ្វេគឺធ្វើឲ្យយើងពិបាកក្នុងការគេងមានមតិខ្លះគាត់និយាយថាការញ៉ាំកាហ្វេមិនមានរំខានដល់ការគេងរបស់គាត់ទេប៉ុន្តែជាការពិតទៅកាហ្វេមានសារធាតុកាហ្វេអ៊ីនដែលវាទៅរំខានប្រព័ន្ធប្រសាទរបស់យើងមិនឲ្យទទួលការងងុយដូចធម្មតាអញ្ចឹងហើយបើសិនជាយើងមានជំងឺនៃសំបុកពីផងវាកាន់តែធ្វើឲ្យយើងទទួលរងនៅផលវិបាកកាន់តែធ្ងន់ធ្ងរចាចាតើតើជាមួយនឹងបញ្ហាកត្តាផ្ទាល់ខ្លួនគឺចាំបាច់ខ្លាំងមែនទែនបងប្អូនអ្នកដែលគាត់មានបញ្ហាធាត់អ្នកដែលគាត់មានទ្រលាប់ញ៉ាំគ្រឿងស្រវឹងច្រើនហើយសូម្បីតែអ្នកដែលគាត់មានបញ្ហាគុណភាពអំណេចតើតើជាមួយនឹងការញ៉ាំរបបអាហារមួយចំនួនគៀកម៉ោងចូលគេងពេកដូចជាកាហ្វេដែលលោកចាប់បណ្ឌិតបានលើកឡើងបាញ់មិញហ្នឹងក៏អាចនឹងប៉ះពាល់ទៅដល់ដំណេករបស់គាត់ហើយធ្វើឲ្យគាត់មានបញ្ហាគេងស្មុគអីនឹងដែរអញ្ចឹងបងប្អូនគួរតែកែទ្រលាប់ហ្នឹងឡើងវិញក៏ប៉ុន្តែលោកតើខ្ញុំជឿថាមានបងប្អូនមួយចំនួនគាត់នៅតែអត់អាចធ្វើអញ្ចឹងបានអញ្ចឹងគាត់ចង់ត្រូវការវិជ្ជបណ្ឌិតជួយណែនាំផ្ទាល់តែម្ដងអញ្ចឹងបើយើងអាចទៅតាមវិជ្ជាសាស្ត្រតែម្ដងបើសិនជាអ្នកដែលគាត់មានបញ្ហាសំមុខនោះមកព្យាបាលតើគាត់គួរតែព្យាបាលបែបណាដែរណាលោកតើ
ក៏យើងគួរតែទទួលការធ្វើរោគវិនិច្ឆ័យដោយធ្វើ script test ជាមុនសិនដើម្បីកំណត់ឲ្យច្បាស់ថាគាត់មានជំងឺដីសមុខនេះឬក៏អត់ការធ្វើ test បានផ្ដល់ចម្លើយនៃគុណភាពការគេងដល់គ្រូពេទ្យដូចជាតើក្នុងពេលគេងនឹងគាត់មានជួបដកដង្ហើមប៉ុន្មានដងការគេងរបស់គាត់នឹងគាត់គេងគ្រប់ទេហើយការធ្វើ test នេះវាអាចប្រាប់យើងបានថាតើគាត់មានភាវៈដីសមុខនេះធ្ងន់ស្រាលកម្រិតណាហើយនៅពេលគេងនឹងតើកម្រិតអុកស៊ីហ្សែនដែលចូលទៅដល់គូកបាររបស់គាត់នឹងមានកម្រិតណាយើងអាចផ្ដល់ការធ្វើតេស្តជាលក្ខណៈពិនិត្យនៅផ្ទះសម្រាប់ពួកគាត់ដែលមិនមានភាពងាយស្រួលក្នុងការមកទទួលការធ្វើតេស្តនៅមន្ទីរពេទ្យជាដើមសម្រាប់ពួកគាត់ដែលគាត់មានការសង្ស័យថាគាត់មានជំងឺដីសមុខនេះកម្រិតខ្លាំងកម្រិតស្រាលអ្វីមួយជាដើមប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏យើងមិនលើកទឹកចិត្តឲ្យគាត់ធ្វើតេស្តដោយមិនទទួលការពិភាក្សាជាមួយលោកគ្រូពេទ្យទេគឺត្រូវបោកទទួលការពិភាក្សាជាមួយគ្រូពេទ្យជាមុនសិនក្រោយពីយើងទទួលនៅលទ្ធផលក្នុងការធ្វើតេស្តការគេងនេះហើយយើងនឹងអាចផ្ដល់ជម្រើសក្នុងការព្យាបាលជំងឺសមុខនេះបានជាចុងក្រោយគឺយើងច្រើនតែព្យាបាលជំងឺនេះដោយការប្រើឧបករណ៍ម្យ៉ាងដែលយើងហៅថា CPAP machine ម៉ាស៊ីន CPAP នេះគឺជាជម្រើសដ៏ល្អដែលជាឧបករណ៍បច្ចេកទេសផ្នែកពេទ្យដែលផ្ដល់សម្ពាធនៅពេលដែលយើងពាក់ទៅជាលក្ខណៈស្វ័យប្រវត្តិដែលនឹងស្រាប់ថាតើយើងគួរតែផ្ដល់សម្ពាធកម្រិតណានៅក្នុងជួយដង្ហើមរបស់យើងដែលបានបាត់បង់ក្នុងពេលគេងម៉ាស៊ីន CPAP នេះវាបែរដូចជាដង្ហើមដែលផ្លុំខ្យល់ចូលអញ្ចឹងឧបករណ៍ CPAP នេះគឺជាឧបករណ៍មួយដែលជំនួយដង្ហើមពេលដែលយើងមានជំងឺនេះគឺវាជាឧបករណ៍មួយដែលធ្វើទូនាទីជាអ្នកផ្លុំខ្យល់ហើយនឹងបើកផ្លូវដង្ហើមរបស់យើងដោយសារអ្នកដែលមានជំងឺដីសមុខនេះគឺវាមានការកម្រៀតតូចទៅលើបំពង់ខ្យល់និងផ្លូវដង្ហើមផ្នែកខាងលើរួមតូចអញ្ចឹងម៉ាស៊ីននេះគឺវាជួយបើកផ្លូវហើយឧបករណ៍ជាប្រអប់ម៉ាស៊ីនគឺវាតែងតែផ្លុំខ្យល់ចូលទៅក្នុងបំពង់ខ្យល់របស់យើងទៅតាមលក្ខខណ្ឌស្វ័យប្រវត្តិនៃការទទួលខ្យល់អុកស៊ីហ្សែនទៅក្នុងសួតរបស់យើងហើយម្យ៉ាងមួយទៀតគឺប្រសិនបើអ្នកខ្លះគាត់មិនសូវចូលចិត្តក្នុងការប្រើម៉ាស៊ីន CPAP នេះដោយគាត់ថាពិបាកពាក់ក្រូបនៅក្នុងច្មោះអីជាដើមមិនងាយក្នុងការប្រើប្រាស់បង្កភាពធុញទ្រាន់យើងក៏មានឧបករណ៍មួយទៀតដែលអាចណែនាំក្នុងការប្រើប្រាស់បានផងដែរឧបករណ៍មួយទៀតហ្នឹងគឺជាឧបករណ៍ដែលបង្កើតឡើងដោយវិជ្ជបណ្ឌិតឬក៏អ្នកវណ្ណកម្មផ្នែកមាត់ធ្មេញស្រដៀងទៅនឹងឧបករណ៍ដែលយើងពុតធ្មេញដែលយើងពាក់ធ្មេញឬបន្ទឹងធ្មេញអីជាដើមឧបករណ៍នឹងប្រហាក់ប្រហែលនឹងអញ្ចឹងឧបករណ៍នឹងមានភាពងាយស្រួលជាង CPAP ក្នុងករណីដែលអ្នកជំងឺមិនចង់ពាក់ CPAP យើងពាក់ដូចជាពាក់រឹតបន្តឹងធ្មេញប្រើនៅក្នុងកោអមបត់របស់យើងអញ្ចឹងសម្រាប់អ្នកដែលមានកាយវិភាគទៅលើចង្ការខ្លីឬក៏មានបញ្ហាខាងក្នុងគឺវាអាចពាក់ទៅងាយស្រួលក្នុងការគេងយប់ឡើងដើម្បីបំបាត់ភាពសមុខជំងឺមួយទៀតជាចុងក្រោយគឺការវះកាប់ការវះកាប់ជាជំងឺចុងក្រោយកាលពីជំនាន់មុនគឺគេនិយមក្នុងការប្រើវិធីការវះកាប់ទៅលើក្លើតដោយគេគិតថាក្លើតរបស់យើងជាអ្នកបង្កសំឡេងសមុខនៅពេលដែលយើងមានបញ្ហានេះសមុខប៉ុន្តែជាជាក់ស្ដែងគេបានធ្វើតេស្តនិងបានជាដាល់ដោយរបៀបនេះប៉ុន្តែនៅតែមិនមានការបាត់សមុខអ្វីទាំងអស់ដូចជាយើងបានធ្វើការវះកាត់ទៅលើកលារបស់នេះជាសមុខនេះក៏ដែរអញ្ចឹងហើយបានជាគេឃើញគុណវិបត្តិផលអវិជ្ជមានទៅលើការវះកាត់នេះអញ្ចឹងតមកគេក៏លេងប្រើវិធីវះកាត់ដោយគេគិតថាការព្យាបាលទៅលើជំងឺសមុខនេះគឺមានតែការប្រើទៅលើឧបករណ៍CPAP ទើបត្រឹមត្រូវក្នុងការព្យាបាលចា៎បងប្អូនអរគុណបងមិញនេះគឺដុកទ័រគឺបានបកស្រាយក្បោះក្បាយច្រើនមែនទែនជួយទៅកាន់បងប្អូនហើយសង្ឃឹមថាបងប្អូនក៏អាចនឹងចាប់បានចំណុចល្អៗខ្លឹមៗខ្លះៗដែរហើយក្នុងចំណុចចុងក្រោយនេះខ្ញុំក៏អាចនឹង
នាំបងប្អូនទៅសុំគន្លឹះខ្លះខ្លះនៅក្នុងការថែទាំសុខភាពក៏ដូចជាកាត់បន្ថយនៅបញ្ហាសមុខជាពិសេសនោះគឺផ្ញើជូនទៅកាន់អូនអូនសម័យក្រោយនេះតែម្ដងពីព្រោះអីអាយុធំ18 20ជាងឆ្នាំបើជាមានបញ្ហាសមុខអញ្ចឹងខ្ញុំនឹងសុំគន្លឹះខ្លះខ្លះចេញពីវិជ្ជាមណ្ឌលផ្ទាល់ដើម្បីចែកជូនបងប្អូនគ្រប់គ្រងបញ្ហាសមុខទៅក្នុងថ្ងៃខាងមុខផងដែរការពារជំងឺដីសមុខនេះជាយោបល់របស់ខ្ញុំគឺត្រូវថែរក្សាសុខភាពឲ្យបានរឹងមាំកុំឲ្យឡើងទម្ងន់កុំឲ្យធាត់អីជាដើមហាត់ប្រាណឲ្យបានជាប់លាប់ហើយប្រសិនបើយើងមានជំងឺអាលែកហ្ស៊ីច្រមុះយើងគួរតែទទួលការព្យាបាលទៅលើការអាលែកហ្ស៊ីនេះបានត្រឹមត្រូវព្រោះអីប្រសិនបើយើងមានជំងឺដីសមុខហើយយើងមានការអាលែកហ្ស៊ីហើមច្រមុះជាដើមវាកាន់តែធ្វើឲ្យការដកដង្ហើមរបស់យើងរឹតតែមានបញ្ហាម្យ៉ាងវិធិទៀតគួរតែបញ្ឈប់នៅការអភិសាគ្រឿងស្រវឹងអស្រាឬបៀកុំពិសាគ្រឿងស្រវឹងស្រាបៀមុនពេលគេងដោយសារយើងដឹងហើយថាស្រាបៀនេះគឺវាធ្វើឲ្យយើងងាយនឹងឆាប់ដេកហើយម្យ៉ាងវិញទៀតវាធ្វើឲ្យយើងងើបបត់ជើងតូចញឹកញាប់ហើយធ្វើឲ្យកម្រិតម៉ោងនៃការគេងរបស់យើងគឺមិនគ្រប់គ្រាន់ហើយយើងគួរតែកំណត់ចំនួនម៉ោងនៃការដេកឲ្យបានគ្រប់គ្រាន់ជាពិសេសគឺយើងមនុស្សចាស់ពី7ទៅ9ម៉ោងក្នុងមួយយប់ហើយសម្រាប់ក្មេងពេញវ័យនេះគួរតែពីចន្លោះ8ម៉ោងទៅ10ម៉ោងក្នុងមួយយប់ខ្ញុំគិតថាជាយោបល់របស់ខ្ញុំគឺមានតែប៉ុណ្្នឹងជូនទេបាទខ្ញុំសូមអរគុណច្រើនបាទ Thank you ចា៎អរគុណច្រើនមែនទែនលោកតាបងប្អូនអរគុណខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងផ្ញើជូនជាពិសេសទៅកាន់បងប្អូនអ្នកដែលគាត់កំពុងតែមានបញ្ហាសមុខនិងអ្នកដែលគាត់កំពុងតែមានដៃគូគេងសមុខជារៀងរាល់យប់សង្ឃឹមថាវីដេអូមួយនេះនឹងជាដំណោះស្រាយដ៏ល្អនិងវិធីសាស្ត្រដ៏ល្អជូនទៅកាន់បងប្អូននៅក្នុងការដោះស្រាយបញ្ហាសមុខជាប្រចាំថ្ងៃហើយក្នុងលក្ខខណ្ឌមួយបើសិនជាបងប្អូនចង់ស្វែងរកវិជ្ជាបណ្ឌិតឯកទេសខាងផ្នែកសមុខនឹងតែម្ដងបងប្អូនអាចអញ្ជើញមកខាងពេទ្យ Royal បានពីព្រោះអីវិជ្ជាបណ្ឌិតសំប្រសងគាត់ជាវិជ្ជាបណ្ឌិតឯកទេសខាងផ្នែកសមុខតែម្ដងដែលគាត់អាចនឹងផ្ដល់នៅកន្លឺនិងវិធីសាស្ត្រល្អៗមែនទែនដោះស្រាយនៅបញ្ហាបងប្អូនហើយអរគុណច្រើនម្ដងទៀតសម្រាប់ការតាមដានវីដេអូមួយនេះតាមពីដើមរហូតមកដល់ចប់យើងនឹងជួបគ្នាម្ដងទៀតនៅក្នុងវីដេអូក្រោយ។